ជំរាបសួរប្រិយមិត្តឲ្យដែលនិយាយដល់រថយន្ត Ford ឬក៏រថយន្ត Pick up ស៊េរីថ្មីខ្លាញ់គោ model ថ្មីណាប្រិយមិត្តប្រកាសជាគិតដល់ថារថយន្តទាំងអស់ហ្នឹងប្រហែលជាតម្លៃអន់ណាស់ក៏40000ជាងចន្លោះពី40000ទៅ50000លោតដល់50000ក្រាស់លោតដល់70000ប្រិយមិត្តណាប៉ុន្តែបើសិនជាខ្ញុំជំរាបប្រិយមិត្តថាយើងមានកញ្ចប់ថវិកាត្រឹមតែជាង30000អាចយករថយន្ត Ford Ranger ស៊េរីថ្មី2026យកទៅផ្ទះបានប្រិយមិត្តជឿទេ? បាទហើយប្រិយមិត្តគិតថាប្រហែលជាបើសិនជា30000ជាងប្រហែលជាឡាយអាចប៉ុងមួយឯងអត់ប្រើកាពីតាណាប្រិយមិត្តណាអាចប្រកាសជាគិតអញ្ចឹងហើយប៉ុន្តែថ្ងៃនេះបាទខ្ញុំបាទមកបញ្ជាក់ឲ្យច្បាស់ច្បាស់តែម្ដងថានេះគឺ Ford Ranger XL ស៊េរីថ្មីឆ្នាំ2026ទៀតប្រិយមិត្តបាទតម្លៃត្រឹមតែ37,900ដុល្លារជារថយន្តប៉ុង2បាទលេខអូតូមិនមែនលេខដៃទេប៉ុង2បច្ចេកវិទ្យាទំនើបសមរម្យទទួលយកបានហើយបើប្រៀបធៀបជាមួយនឹងរថយន្ត Ford Ranger Wildtrak ប្រភេទ full option ណាប្រិយមិត្តអត់មានខុសអីគ្នាច្រើនទេខុសតែពីតែមុខនេះនិងបច្ចេកវិទ្យាទេបាទប៉ុន្តែតួឡានគ្រោងឡានជើងក្រោមបាទអារម្មណ៍នៃការបើកបរគឺមិនខុសគ្នាទេណាប្រិយមិត្តណាអញ្ចឹងចាំដល់ណាទៀត Ranger XL 2026ប្រិយមិត្តណាបងដាច់ក៏បានរំលោះសុទ្ធ100 100% 100%ក៏បានប្រិយមិត្តអាចដាក់មុន50%ក៏បានដើម្បីប្រចាំខែឲ្យទៀបបាទហើយសម្រាប់ពន្ធផ្លូវក៏ធូរប្រិយមិត្តណាត្រឹមតែ20ម៉ឺនរៀលក្នុងមួយឆ្នាំបានរថយន្តថ្មីដែលមានការធានាត្រឹមត្រូវពីក្រុមហ៊ុនបាទទៅរកឯណាប្រិយមិត្តឥឡូវនេះបាទខ្ញុំបាទចង់បង្ហាញជូនបន្តិចមកបងប្អូនប្រកាសជាចង់ឃើញថារថយន្ត XL តម្លៃ30000ជាង2026នេះបាទមានមុខងារអ្វីខ្លះខ្ញុំបាទនឹងបង្ហាញជូនមកជុំប្រិយមិត្តណាហើយកុំភ្លេចណាត្រូវការមានស្តុកបាទពណ៌សក៏មានពណ៌ខ្មៅក៏មានពណ៌ប្រផេះក៏មានតាក់ទងមកខ្ញុំបាទតោះឥឡូវយើងមើលផ្នែកខាងមុខមើលចំហៀងឆ្វេងស្ដាំឲ្យមកជុំមួយគ្នាណាប្រិយមិត្តផ្នែកខាងមុខឃើញថាបាណាខាងមុខនេះជាពណ៌ខ្មៅប្រិយមិត្តណាយើងអាចសម្គាល់បានពណ៌ខ្មៅបាទអក្សរគេហៅថា logo Ford របស់យើងគឺនៅផ្នែកខាងមុខនេះបាទឃើញថាមុខអំណាចណាប្រិយមិត្តហើយសម្រាប់ចង្គៀងក៏អត់ខុសពី XLT ដែរប្រិយមិត្តណាឃើញតម្រងរាងចង្គៀងហ្នឹងគឺប្រហែលគ្នាមានបាទការ design ផ្នែកខាងមុខនេះគឺមកភាពរឹងមាំតោះឥឡូវយើងមកមើលយ៉ាន់កង់ម្ដងសបកកង់របស់យើងបាទដូចគ្នាបេះបិទជាមួយនឹង Ranger XLT ប្រិយមិត្តណាបាទជាប្រភេទយ៉ាន់អាលូមីញ៉ូមទំហំ17អ៊ីញកាឡាកង់ក្រាស់ជ្រៅអញ្ចឹង off road ជួយបានច្រើនប្រិយមិត្តណាហើយបើរត់ផ្លូវលាតក៏អត់មានសំឡេងកង់លាន់ចូលក្នុងរថយន្តដែរប្រភេទនេះបាទធានាប្រិយមិត្តណាធានាហើយដូចតែខ្ញុំបានបង្ហាញក្នុងវីដេអូមុនមុនរថយន្ត Ford មួយមួយទ្វារគឺមិនដែលស្រាលទេបាទធ្ងន់ទាំងអស់បាទឈ្នាន់ក៏មានមកស្រាប់ហើយបាទដែកថែបប្រកបនៅក្នុងរថយន្តដែលខ្ញុំបានបញ្ជាក់ណាគឺមានដែកថែបប្រប៉ុនប៉ាន់កពួនដៃប្រកបនៅក្នុងទ្វាររបស់រថយន្តទាំងមុខទាំងក្រោយគេហៅថា side impact bar ដើម្បីការពារនៃការប៉ះទង្គិចផ្នែកខាងចំហៀងអញ្ចឹងបានថាឡាន Ford ទម្ងន់ធ្ងន់សាច់ដែកក្រាស់ប្រព័ន្ធសុវត្ថិភាពខ្ពស់ជាប់នៅចំណាត់ថ្នាក់ផ្កាយ5ជានិច្ចឲ្យតែតេស្តប្រព័ន្ធសុវត្ថិភាព Ford គឺជាប់លំដាប់ថ្នាក់ផ្កាយ5ជួយបាទទៅដល់អាយុជីវិតបាទអ្នកប្រើប្រាស់ច្រើនណាស់នៅលើពិភពលោកប្រិយមិត្តណាបាទ OK ឥឡូវនេះយើងចូលមកដល់ផ្នែកខាងចំហៀងនៃរថយន្តនិងផ្នែកខាងក្រោយរបស់យើងប្រិយមិត្តឃើញថាជាប្រភេទរថយន្តម៉ាស៊ុតដែលចំណុះធុងប្រេងរបស់យើងគឺ80លីត្រយើងចាក់មកពេញរត់បានជិត1000គីឡូនោះប្រិយមិត្តណាឥឡូវនេះខ្ញុំបានភ្លេចមួយចំណុចនាំបងប្អូនមកមើលផ្នែកខាងក្នុងបន្តិចមកប្រិយមិត្តឆ្លាស់ទូលាយប្រិយមិត្តណាឥឡូវខ្ញុំឡើងអង្គុយឲ្យមើលឲ្យប្រិយមិត្តទទួលបានអារម្មណ៍មួយថាបើបានចាប់កាន់បើបានចូលទៅក្នុងឡានបើបានជិះមិនដឹងថាល្អយ៉ាងណាមិនដឹងថាសម្រួលនៃការបើកបរប្រចាំថ្ងៃយ៉ាងណាប្រិយមិត្តណា comfort មែនទែនព្រោះថាក្នុងទូលាយអេក្រង់ធំបានមានអេក្រង់កណ្ដាលអញ្ចឹងមកចកោតអេឡិចត្រូនិកប្រិយមិត្តណាហើយម៉ាស៊ីនចាក់គេនឹង design មកគេធ្វើដូចសម្បុកឃ្មុំបាទមើលមកតាក់ទាញមែនទែនបាទអញ្ចឹង space ខាងក្នុងនេះគឺប៉ុន full option ប៉ុន Wildtrak ប៉ុន XLT ដែរហើយខ្ញុំអាចបញ្ជាក់មិញនេះជាប្រភេទប៉ុង2ប្រិយមិត្តណាជាបញ្ជាក់ទៀតគឺមិនមែនប៉ុង1ទេជាប្រភេទប៉ុង2ប្រើកាពីតាសបាន 4L ក៏បាន 4H ក៏បានជាប្រភេទរថយន្តប្រភេទលេខអូតូបាទកាពីតាសប្រអប់លេខ6វគ្គបាទប្រិយមិត្តណាបាទហើយយើងមើលផ្នែកខាងក្នុងគឺសមរម្យបាទអង្គុយគឺទូលាយប្រិយមិត្តណាបាទ OK ហើយដៃទ្វារគេលយទៀតដៃទ្វារគេកាមេរ៉ាមែនដៃទ្វារយើងហត់ដល់យើងទាញប្រិយមិត្តណាបាទសម្រាប់ដៃទ្វារនេះគេលូកលូកច្បាច់ចេះលូកច្បាច់ដូច M150 អញ្ចឹងប្រិយមិត្តណាអូកលីបរបស់គេតោះកាមេរ៉ាមែនឥឡូវយើងនាំបងប្អូនមកមើលផ្នែកខាងក្រោយនៃរថយន្តប្រិយមិត្តរថយន្តប្រភេទម៉ាស៊ុតប្រិយមិត្តណាបាទចំណុះបាទម៉ាស៊ុតរបស់យើងធុងប្រេងរបស់យើងគឺ80លីត្រហើយជាបទពិសោធន៍ប្រិយមិត្តចាក់មកពេញរត់បានជិត1000គីឡូហើយបើយើងរត់បានល្អទៀតអាចដល់ជាង1000គីឡូឯណោះប្រិយមិត្តណាបាទតោះឥឡូវកាមេរ៉ាមែននាំបងប្អូនយើងមកមើលជើងក្រោមបន្តិចប្រិយមិត្តអើយឡាន Ford មួយមួយគឺថាជើងក្រោមបាទដែកធំធំមែនតើមើលសាក់ស៊ីដែកធំធំមែនតើបាទយើងមានទាំងបូមមានទាំងចទាសបាទមូលហេតុដែលយើងប្រើចទាសលើរថយន្ត Ford X Ranger XL នេះបាទដោយសារតែយើងត្រូវការផ្ទុកទម្ងន់ប្រិយមិត្តណាត្រូវការផ្ទុកទម្ងន់អញ្ចឹងសមត្ថភាពផ្ទុកបានរហូតដល់ទៅជាង1តោនប្រិយមិត្តណា។ ហើយសមត្ថភាពនៃការសដោងបាទសដោងបានរហូតដល់ទៅជាង3តោនឯណោះបាទអញ្ចឹងហើយបាទមានទាំងចទៀសមានទាំងបូមបាទអញ្ចឹងដឹកបានធ្ងន់ហើយប្រើបូមដើម្បីទប់បាទដើម្បីកុំឲ្យការបើកបរហ្នឹងរលាក់បាទធ្វើឲ្យមានភាពទន់បាទ comfort តែដឹកបានធ្ងន់ប្រិយមិត្តណាហើយផ្នែកខាងក្រៅនេះគេគិតគូរណាស់ប្រិយមិត្តគេមានតាមពីឈ្នន់ជន់ច្បាត់ឃើញសប្បាយចិត្តមែនទេថា Ford ក៏បានគិតគូររឿងតិចតួចហ្នឹងក៏គាត់គិតគូរយកបេះដូងអតិថិជនបានយ៉ាងច្រើនប្រិយមិត្តណាបាទផ្នែកខាងក្រៅនេះ stop គេក៏ស្អាតបាទវាផ្នែកខាងក្រៅនេះឃើញទេប្រិយមិត្តផ្នែកខាងក្រៅនេះធំមែនតើហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាសូម្បីតែតំណប់នេះបាទគេហៅថា bed liner ute liner នេះក៏ជាតំណប់ original ពីរោងចក្រដែលមានគុណភាពខ្ពស់ដូចគ្នាប្រិយមិត្តណាអត់មានបំពាក់បន្ថែមនេះគឺ original តែម្ដងបាទប្រិយមិត្តឃើញហើយផ្នែកខាងក្រៅនេះគឺស្អាតគេមានអក្សរ Ranger ដាប់ពីផ្នែកខាងក្រោយចឹងតែម្ដងមើលទៅគឺអំណាចមិនចាញ់រថយន្ត Ranger Wildtrak និង ELT ឡើយបាទចឹងសម្រាប់បងប្អូនដែលមានកញ្ចប់ថវិកាត្រឹម30000ជាងអីណា the best តែម្ដងបាទរាល់ការទិញនៅរថយន្ត Ford ពីក្រុមហ៊ុន Orme Cambodia ប្រិយមិត្តនឹងទទួលបានអត្ថប្រយោជន៍ដែលជាគុណតម្លៃដ៏ល្អណាស់ប្រិយមិត្តបាទគេហៅថា peace of mind ទិញទៅគឺត្រជាក់ចិត្តតែម្ដងទីមួយគឺយើងមានសេវាកម្មធានាគុណភាព3ឆ្នាំឬក៏100,000គីឡូម៉ែត្រទៅលើរថយន្តមួយមួយហ្នឹងទីពីរគឺសេវាកម្មថែទាំប្ដូរប្រេងម៉ាស៊ីនបាទ free អត់គិតថ្លៃទេបាទ1ឆ្នាំឬក៏20000គីឡូម៉ែត្រទី3គឺយើងមានជាងជួសជុលចល័ត24ម៉ោងបាទរាល់បញ្ហារបស់អតិថិជនបាទមានបញ្ហារថយន្តតាមផ្លូវ24ម៉ោងយប់ព្រលប់បនទៀននៅឆ្ងាយឬយប់រឿងអីហ្នឹងប្រិយមិត្តអាច call មកកាន់ជាងជំនាញរបស់យើងគាត់នឹងធ្វើការប្រឹក្សាក៏ដូចជាទៅជួយប្រិយមិត្តដល់ទីតាំងផងដែរបាទយើងក៏មានគេហៅថាយានដ្ឋានដៃគូបាទគ្រប់ខេត្តក្រុងទាំងអស់ទូទាំងប្រទេសប្រិយមិត្តមានបញ្ហារថយន្តគ្រប់ខេត្តក្រុងអាចដូរប្រេងឆែករថយន្តអីហ្នឹងគឺបានគ្រប់ខេត្តក្រុងទាំងអស់ប្រិយមិត្តណាបាទយើងក៏មានជាគេហៅថាទិញរថយន្តបានតំណាក់តំណងបានការសប្បាយរីករាយយើងមានដំណើរកំសាន្តយើងមានការជួបជុំពិសេសគឺមាន Ford Adventure Trip ប្រចាំឆ្នាំដ៏ធំអស្ចារ្យយើងក៏មានជា Ford Cambodia Mobile App ប្រិយមិត្តអាចប្រើប្រាស់ app នេះក្នុងការ booking បាទសេវាកម្មអីផ្សេងៗទៅតាម app នេះផងដែរជាពិសេសទិញរថយន្ត Ford ក៏ដូចជាជួយលើកស្ទួយសេដ្ឋកិច្ចរបស់កម្ពុជាព្រោះយើងមានរោងចក្រដ៏ធំមួយនៅបាទក្រុងពោធិ៍សាត់បាទនៅខេត្តពោធិ៍សាត់បាទដើម្បីផ្ដល់ជាការងារក៏ដូចជាជួយដល់សេដ្ឋកិច្ចកម្ពុជាផងដែរដូច្នេះបាទកុំភ្លេចណាត្រូវការរថយន្តតាក់ទងមកខ្ញុំបាទឥឡូវនេះតែតាមលេខទូរស័ព្ទខាងក្រោមខណៈនេះខ្ញុំបាទសវណ្ណដេតសូមអរគុណសូមគោរពលា។